មុនពេលចូលគេងគួរតែធ្វើទង្វើបែបនេះបើសិនជាអ្នកមិនចង់ឲ្យស្បែកឆាប់ជ្រួញភាពជ្រីវជ្រួញគឺជាផ្នែកមួយនៃភាពចាស់របស់មនុស្សប៉ុន្តែយើងតែងតែមើលរំលងនូវមធ្យោបាយដែលអាចកាត់បន្ថយវាបានតែអ្នកដឹងអត់ថាទម្លាប់មួយចំនួនរបស់អ្នកអាចធ្វើឲ្យស្បែករបស់អ្នកឆាប់ចាស់បានប៉ុន្តែយើងក៏មានមធ្យោបាយមួយចំនួនដើម្បីបង្ការភាពជ្រីវជ្រួញនោះដែរ1លាងមុខជានិច្ចមុនពេលចូលគេង2ប្រើប្រេងដូងលាបមុខ3ប្រើក្រែមផ្ដល់សំណើម4គេងឲ្យបានគ្រប់គ្រាន់5គេងផ្ងារ